ភ្ញៀវទេសចរជាតិនិងអន្តរជាតិជាង13ម៉ឺននាក់ដើរកំសាន្តនៅខេត្តសៀមរាបនាឱកាសបុណ្យភ្ជុំបិណ្ឌប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ យោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាមន្ទីរទេសចរខេត្តសៀមរាបបានបញ្ជាក់ថាភ្ញៀវទេសចរនិងប្រជាពលរដ្ឋខេត្តសៀមរាបប្រមាណ13,251នាក់ដើរកំសាន្តតាមរមណីយដ្ឋាននានាក្នុងខេត្តសៀមរាបនាឱកាសបុណ្យភ្ជុំបិណ្ឌចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែតុលាឆ្នាំ2021ដែលក្នុងនោះភ្ញៀវទេសចរជាតិនិងបងប្អូនប្រជាពលរដ្ឋក្នុងខេត្តមានចំនួនប្រមាណ12,500នាក់ឯភ្ញៀវទេសចរបរទេសមានចំនួន 6,600នាក់ដោយឡែកនៅខេត្តកែបទទួលបានភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណ62,000នាក់ក្នុងរយៈពេល3ថ្ងៃត្រូវនឹងថ្ងៃទី13ដល់ថ្ងៃទី15ខែតុលាឆ្នាំ2021នៃពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិរបស់ខ្មែរខេត្តកែបទទួលបានភ្ញៀវទេសចរជាតិនិងបរទេសភ្ញៀវជាតិ 6,600នាក់ដោយគិតចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែតុលាឆ្នាំ2021ដែលជាថ្ងៃឈប់សម្រាកសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិភ្ញៀវទេសចរមកពីតាមបណ្ដាខេត្តរាជធានីចំនួន9,645នាក់បានចូលមកសម្រាកលំហែកាយកំសាន្តតាមតំបន់ទេសចរនិងកន្លែងកំសាន្តនានាក្នុងខេត្តកំពតលោកប្រធានមន្ទីរបានបន្តថាចំនួនភ្ញៀវទេសចរឆ្នាំនេះគឺមានការកើនឡើងប្រមាណ29,000ក្បៀល52%បើធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2020ក្នុ